បាទសួស្តីបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទនេះគឺបឹងត្រើយកត់ដែលជារមណីយដ្ឋានទេសចរណ៍ធម្មជាតិមួយកន្លែងដែលស្ថិតនៅក្នុងខេត្តសៀមរាបបាទស្ថិតនៅក្នុងស្រុកបន្ទាយស្រីបាទបឹងនេះគឺមានទំហំធំមែនតើបងប្អូនជាកន្លែងដែលបងប្អូនអាចមកស្រូបខ្យល់អាកាសត្រជាក់ល្ហឹមនារដូវក្តៅនិយាយទៅរដូវណាក៏អាចមកបានដែរប៉ុន្តែរដូវក្តៅកន្លែងនេះគឺត្រជាក់ខ្លាំងណាស់ មានទឹកថ្លាយ៉ងអាចងូតកំសាន្តយ៉ាងសប្បាយបានហើយមានទូកបាទជិះមានកន្លែងលេងខ្សែរ៉តនេះនេះខ្សែរ៉តជិះខ្សែរ៉តមើលទេសភាពជិះខ្សែរ៉តបាទនេះខ្ញុំនៅមកខាងនេះហើយបឹងនេះគឺមានទំហំធំមែនតើបងប្អូនស្រស់ស្អាតខ្លាំងណាស់បើបងប្អូនបានមកទស្សនាបាទហើយទីតាំងស្ថិតនៅក្នុងស្រុកបន្ទាយស្រី គេហៅបឹងត្រើយកត់